ការប្រកួត English Premier League នៅម៉ោង3ទៀបភ្លឺយប់នេះក្រុម Sunderland កំពុងត្រៀមខ្លួនស្វាគមន៍ក្រុម Manchester City មកកាន់កីឡដ្ឋាន Stadium of Light ទោះបីជាលេងនៅផ្ទះនៅចំពោះមុខអ្នកគាំទ្ររបស់ពួកគេក៏ដោយក្រុម Sunderland ប្រឈមមុខនឹងបញ្ហាប្រឈមដ៏លំបាកមួយដោយធ្លាប់ចាញ់ក្រុម Manchester City ក្នុងរដូវកាលនេះទម្រង់លេងថ្មីៗរបស់ពួកគេក៏មិនស៊ីសង្លាក់គ្នាដែរដោយស្មើជាមួយក្រុម Leeds United ក្នុងការប្រកួតចុងក្រោយរបស់ពួកគេដែលធ្វើឲ្យពួកគេបច្ចុប្បន្នស្ថិតនៅលេខរៀងទី7ក្នុងតារាងលីកក្រុម Manchester City ស្ថិតក្នុងទម្រង់លេងដ៏ល្អឥតខ្ចោះដោយទើបតែបានទទួលជ័យជំនះ 2-1 លើក្រុម Nottingham Forest ដែលបង្កើនទំនុកចិត្តរបស់ពួកគេក្រុមរបស់លោក Pep Guardiola នឹងព្យាយាមឈ្នះដើម្បីទទួលបានពិន្ទុសំខាន់ៗចំនួន3នេះអាចអនុញ្ញាតឲ្យពួកគេបិទគម្លាតពីក្រុមកំពូលតារាងមកត្រឹម3ពិន្ទុប៉ុណ្ណោះលើពីនេះកំណត់ត្រាជួបគ្នារបស់ពួកគេទល់នឹងក្រុម Sunderland គឺល្អជាងផ្ដល់ទម្រួយគ្រាប់បាល់សម្រាប់គូនេះ Man City ខ្លាំងណាស់តែ Sunderland នឹងមិនឲ្យចាញ់ងាយៗទេអនុញ្ញាតថាទី1លេង Manchester City ឈ្នះគុំប្រថុយលេងរង Sunderland អីម៉ោង3ហើយទី2លេង over 2.5 ក្រុម Manchester City អាចនឹងសុទ្ធយ៉ាងតិច2គ្រាប់ហើយ Sunderland អាចសង1គ្រាប់វិញទី3ខ្ញុំទាយថាចប់ 1-2 ឬ 1-3 Holland នឹងងាយគ្រាប់បាល់ចុះបងប្អូនហ៊ាននៅកំដរ admin ដល់ម៉ោង3ទេអ្នកណាជា fan Holland ខមមិនរួមមនុស្សមួយមកចាំមើលថាយប់នេះគាត់ស៊ុតដាក់ Sunderland ប៉ុន្មានគ្រាប់